បាទសូមគោរពជម្រាបសួរបងប្អូនបងប្អូនគ្នាបាទសូមស្វាគមន៍មកកាន់ Channel ច័ន្ទរានុឡានបាទថ្ងៃនេះដែរខ្ញុំបានមានឡានប្រភេទដឹកទំនិញមួយគ្រឿងទៀតហើយម៉ាក0 MT2 សេរីឆ្នាំ03ប្រភេទ2តោនកន្លះបងប្អូនណាបាទកាប៊ីន1បាំងកន្លះបាទដែលទើបតែកាត់បានពីម្ចាស់ដើមមកថ្មីតែម្ដងដែលគាត់នៅខេត្តសៀមរាបបងប្អូនបាទម្ចាស់ដើមគាត់ប្រើប្រាស់សម្រាប់ដឹកអីវ៉ៃអវ៉ាន់លក់ខាងគ្រឿងសម្ភារៈបាទទេសនីគ្រឿងសំណងឲ្យផ្សេងផ្សេងបាទឥឡូវគាត់លក់ផ្លាស់ប្ដូរសេរីថ្មីលើនឹងហើយបងប្អូនណាបាទឡានគាត់ប្រើតន់បានមួយឆ្នាំស្រួលទេមកមេខា2018បងប្អូនណាបាទអញ្ចឹងឡាននៅសំណុំសាច់ដែកកាប៊ីនសាក់ស៊ីនៅស្អាតបាទឆ្នាំផលិត2003បងប្អូនឯកសារគ្រប់មញ៉ែតវាជ្រុង MV100 បងប្អូនណាបាទអញ្ចឹងឡានតែប្រើបានមួយឆ្នាំជាងទេបាទតាំងពីជាប់ COVID មកគឺគាត់មិនសូវជាបានវឹកវើដឹកប្រមាណទេដូច្នេះសម្រាប់ជូនដល់បងប្អូនបងប្អូនដែលគាត់កំពុងស្វែងរកប្រភេទឡានដឹកហើយជាចង់បានឆ្នាំ03បាទឆ្នាំ03ប្រភេទ2តោនកន្លះបាទហើយកាប៊ីន1បាំងកន្លះនេះបងប្អូនអាចមកមើល3 4 5នាទីតាមរយៈការ live review ពីខ្ញុំបាទផ្ទាល់បាទមើលឲ្យពេញចិត្តកណាចាំយើងមកមើលផ្ទាល់បន្ថែមទៀតបងប្អូនណាបាទ2តោនកន្លះបងប្អូនសំណុំស៊ីនកាប៊ីនស្អាតណាបាទបងប្អូនយកទៅអត់ប្រាប់រៀបចំច្រើនទេបាទម្ចាស់ដើមគាត់ឡើងកង់ឡើងចទៀសត្រង់រនាំងហើយហើយបាទអញ្ចឹងយើងយកទឹកដាក់តែម្ដងបងប្អូនណាបាទជើងក្រោមវាស្អាតសាក់ស៊ីអត់មានពុកមានអីទេបាទប្រភេទម៉ាស៊ីនធំបងប្អូនណាបាទម៉ាស៊ីនធំបាទអញ្ចឹងក្នុងឡានកាប៊ីននេះនៅសំណុំមកវាបងប្អូនណាបាទនៅសំណុំវាឃ្លាំងមកបាទនេះបងប្អូនមើលខាងក្នុងឡានបាទម៉ាស៊ីនបញ្ជាក់ប្រអប់លេខអីគឺមួយអែមបាទនេះមានធ្នឹមមានធ្នើខាងលើមានដាក់អីវ៉ាន់បានទៀតបងប្អូនណាបាទអញ្ចឹងចាប់ពី03ឡើងគឺមានហើយបាទអញ្ចឹងរស់រាន់ប្រមាណបងប្អូនណាអានេះតឹមតែមកដល់ stock ថ្មីក្រោយគេទៀតបាទបាទសម្រាប់បងប្អូនស្រឡាញ់ប្រភេទមួយបាំងកន្លះបាទអញ្ចឹងយើងមាន03បាទ2តោនកន្លះបងប្អូនណាបាទសាច់ដែកសាក់ស៊ីអត់មានពុកមានអីទេអត់មានបាញ់ដាក់កោតបាញ់អីទេមកពីឃ្លាំងតែម្ដងបងប្អូនណាសំណុំស៊ីននេះបាទអញ្ចឹងបងប្អូនមើលតាមនឹងខ្លះខ្លះមកកង់អីគឺចាស់ដើមគេដូរឲ្យទាំងអស់ហើយកង់ណាសំបកកង់បាទយើងមើលទៅបងប្អូនណាត្រង់អីនៅពីសំណុំរបស់វាទាំងអស់បាទបាទអញ្ចឹងទីតាំងឡាននៅក្រុងភ្នំពេញលេខទូរស័ព្ទមាន3ប្រព័ន្ធខ្ញុំដាក់នៅខាងក្រោមនៃចំណងជើងវីដេអូនេះហើយបាទតម្លៃអីបាទជាមួយនឹងលេខទូរស័ព្ទ3ប្រព័ន្ធបាទឲ្យងាយស្រួលបងប្អូនដឹងពីឡានហើយនឹងថវិកាបាទងាយស្រួលនឹងស្រេស្រង់មកពេញចរចាគ្នាផ្ទាល់បន្ថែមទៀតណាបាទនេះបងប្អូនខាងក្នុងឡានបាទខាងលើឡានបាទបាទត្រង់គឺដឹកបានមួមល្អបងប្អូនណាបាទអញ្ចឹងយើងមើលខាងក្រោមប៉ុងអីបាទនៅសំណុំស៊ីនបាទសាច់ដែកឡើងតង់ឡើងទីហើយអស់ហើយបាទអញ្ចឹងយើងយកទឹកដាក់ស្រួលតែម្ដងបាទបាទឡានគេប្រើតិចប្រើថែបងប្អូនណាបាទយើងមើលមកជុំទៅដឹងហើយបងប្អូនណាបាទធំទលេងណាបាទអញ្ចឹងនៅសំណុំពីឃ្លាំងមកនៅស្អាតតែម្ដងបងប្អូនណាបាទសិនប្រອບលេខបាទកង់ស្ទះគេឡើងហើយបាទសាក់ស៊ីស្អាតតានេះជូនឡានមូលអត់មានប្រវត្តិបុកប៉ះកតបាទអត់មាននេះទេបងប្អូនតានា 100% តែម្ដងបាយសាមកសេតបាទអញ្ចឹងកង់ថ្មីហើយជទៀសឡើងហើយយើងយកទឹកដឹកយកទៅប្រើតែម្ដងបាទអញ្ចឹងរស់រាន់បងប្អូនដោយសារឡាននេះទើបតែមកដល់ស្តុកថ្មីនៅក្នុងថ្ងៃនេះបាទបងប្អូនដែលមើលទៅចូលផ្នែកបងប្អូនមកមើលផ្ទាល់បន្ថែមទៀតកំអត់តែ 100% បាទការឡាយយើងបាន 80% បាន 80% នៅសល់ 20% ទៀតទុកឲ្យបងប្អូនមកផ្ទាល់ទៅបាទអញ្ចឹងបងប្អូនអាចមើលតាមការឡាយនេះវាបានខ្លះខ្លះ 80% បាទអញ្ចឹងដូចខ្ញុំបង្ហាញជូនអញ្ចឹងបងប្អូនសាច់ដៃកាប៊ីនសាក់ស៊ីអីនៅស្អាតហ៎បាទបាទយកទៅប្រើយកទៅដឹកតែម្ដងបាទបាទអញ្ចឹងឡាននេះគឺថាម្ចាស់ដើមគាត់ប្រើតិចដែរបាទប្រើថែបាទអញ្ចឹងវានៅសំណុំបាទអញ្ចឹងបងប្អូនមើលប៉ុណ្ណឹងពេញចិត្តសូមរស់រាន់មកណាបាទមកឲ្យតាន់មកតាន់ឡាននៅមានបាទបាទនេះមើលថតមកជុំឲ្យស្អាតបាទបាទជើងក្រោមឯងអត់មានទាស់ទេសំបកកង់ឯងថ្មីថ្មីហើយអស់ហើយណាបាទតែយើងយកទឹកដាក់តែម្ដងដែរបាទនេះខាងមុខខាងប្លុកសិនខ្ញុំបង្ហាញជូនបងប្អូនបងប្អូនបាទតាក់តោនឹងសាច់ដែកសាក់ស៊ីខាងមុខណាបាទប្រភេទម៉ាស៊ីនធំបាទប្រភេទម៉ាស៊ីនធំប្រអប់តូចបងប្អូនណាបាទម៉ាស៊ីនធំប្រអប់តូចបាទអញ្ចឹងបងប្អូនមើលប៉ណ្ណឹងឃើញហើយបាទចាប់អារម្មណ៍ជាមួយនឹងឡាន MT2 03បាទឆ្នាំផលិត03ប្រភេទ2តោនកន្លះបាទតែទៅតែមកដល់នេះបងប្អូនរស់រាន់មកផ្ទាល់ទៀតមកបាទមកពេញចិត្តចាំជជែកគ្នាទៀតតម្លៃអត់លាក់បាំងទេ
ខ្ញុំដាក់ឲ្យបងប្អូនអាចមកមើលហើយចរចាបានតលាតម្លៃថោកជាងខ្លាំងធំនឹងតាមទីផ្សារនេះបាទអញ្ចឹងអូខេអរគុណចាស់បងប្អូនអរគុណវីដេអូនេះមានតែប៉ុណ្្នឹងទេជួបគ្នាមួយខ្ញុំវីដេអូក្រោយទៀតបាយបាយ